ការហាមឃាត់នៃការឈ្លោះប្រកែកគ្នានិងការដាក់ងារឲ្យគ្នានៅក្នុងសាសនាអ៊ីស្លាមរបស់យើងណាការឈ្លោះប្រកែកគ្នាឬក៏ការដាក់ងារឲ្យគ្នាហ្នឹងគឺក៏ដូចជាបន្ទូលរបស់អល់ឡោះស៊ុបហានាហូវតាឡាណាប្រសាសន៍របស់ជាការីសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំក៏បានហាមឃាត់មកចំពោះយើងផងដែរណាតើតងតនឹងការឈ្លោះប្រកែកគ្នាណាណាប៊ីបានប្រាប់ថាបើយើងឈ្លោះគ្នាទោះបីយើងត្រឹមត្រូវក៏ដោយយើងគឺជាអ្នកដែលត្រូវក៏ដោយណាយើងឈ្លោះគ្នាទោះបីជាយើងគឺជាអ្នកឧទាហរណ៍ថាយើងឈ្លោះគ្នារឿងមួយណារឿងហ្នឹងយើងគឺជាអ្នកដែលត្រឹមត្រូវក៏ដោយណាណាប៊ីប្រាប់ឲ្យយើងនៅស្ងៀមហើយសម្រាប់អ្នកដែលនៅពេលណាដែលវាឈ្លោះប្រកែកគ្នាឬក៏វាຕົកនៅកំហឹងរបស់វាណាដើម្បីឲ្យឈានកុំឲ្យឈានទៅដល់ការឈ្លោះគ្នាហ្នឹងណាប៊ីសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំបានប្រាប់យើងថាអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡានឹងផ្ដល់ឲ្យយើងនៅផ្ទះមួយនៅក្នុងឋានសួគ៌ម៉ាសាឡឡោះណាអញ្ចឹងគឺហ្វាទីឡាត់របស់វាគឺធំធេងណាស់បងប្អូនទាំងអស់គ្នាឧត្តមភាពរបស់វាធំធេងណាស់ណាដូច្នេះនៅក្នុងសាសនាអ៊ីស្លាមរបស់យើងម្នាក់ម្នាក់បើសិនជាយើងអត់ចេះអត់អន់ឲ្យគ្នាយើងនៅតែប្រកាន់នៅជំហររឹងរូសណាចង់យកឈ្នះជាក់ស្ដែងដូចនាប៊ីបានប្រាប់ហើយថាយើងឆ្លោះគ្នានោះទោះបីយើងស្ថិតនៅអ្នកដែលត្រឹមត្រូវក៏ដោយក៏ត្រូវបានហាមឃាត់ដែរមិនមែនថាយើងគឺជាអ្នកដែលត្រឹមត្រូវហើយណាហើយយើងខំព្យាយាមដើម្បីឲ្យបានឈ្នះពីព្រោះយើងត្រូវតែឈ្នះគឺមិនដូចឆ្នាំនោះទេណាជាក់ស្ដែងនៅក្នុងរឿងនៅក្នុងសង្គមយើងបច្ចុប្បន្នក៏ដោយតើតោងទៅនឹងមសាឡាហ៍នៅក្នុងសង្គមបច្ចុប្បន្នក៏ដោយឬក៏មសាឡាហ៍តើតោងទៅនឹងសារីអាតអ៊ីស្លាមក៏ដោយណាគឺមានវិធីសាស្ត្ររបស់វានៅក្នុងការនិយាយបកស្រាយឬក៏ពន្យល់ឬក៏ដាក់វ៉ាមិនមែនយើងនិយាយតាមតែហាវ៉ាណាប់ស៊ូរបស់យើងនោះទេណាដូច្នេះខ្ញុំសូមលើកយកនៅប្រសាសន៍របស់នាប៊ីសាឡឡោះអាឡៃវីសាឡាំណាដែលរីវ៉ាយ៉ាត់ដោយស៊ូណានអត្តារីមីស៊ីនៅក្នុងហាឌីសអានអាប៊ីយ៉ាប៊ីរ៉ាអ៊ីប្នូអត្តហាកណាកាលាកានារជុលុនមិនហាមិនណាយ៉ាគូណាលាហ៊ូអ៊ីស្មានីវ៉ាសាឡាសាទូហ្វាយូដាប៊ីបាឌីហាហ្វាអាសាអៃយុករ៉ាកាលាហ្វាណាហ្សាឡាត់ហាឌីហ៊ីលអាយ៉ាតណាហាឌីហ៊ីលអាយ៉ាតស៊ូរ៉ាអ៊ាល់ហ៊ូជារ៉ាតអាយ៉ាតទី11ណានៅក្នុងហាឌីសអានយ៉ាប៊ីរ៉ាអ៊ីប្រូអត់ដហាកណាក៏បានរីកាយថាបរិះម្នាក់ណាធ្លាប់មានឈ្មោះ2ឬក៏3បានន័យថាឈ្មោះដែលគេដាក់ងារឲ្យគាត់ណាដូចថាឈ្មោះដើមរបស់គាត់គឺឈ្មោះមូហាម៉ាត់ចឹងទៅប៉ុន្តែគេហៅក្រៅខ្មៅឬក៏អសឬក៏អាថ្នោតអីចឹងទៅណាឧទាហរណ៍ហើយឈ្មោះទាំង3ហ្នឹងមានឈ្មោះមួយដែលគាត់មិនពេញចិត្តក្នុងចំណោម3ឈ្មោះដែលគេដាក់ងារឲ្យគាត់ហ្នឹងគឺមានឈ្មោះមួយដែលគាត់មិនពេញចិត្តណាណាហើយដូច្នេះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានបញ្ចប់សូរ៉ាហ៊ុជរ៉ាតអាយ៉ាទី11ណាអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានបញ្ចប់នឹងវ៉ាហីអាយ៉ាតនេះគឺអូប៊ីឡាហ៊ីមិនស៊ៃតានរ៉ាជីមយ៉ាអាយូហលឡាឌីណាអាម៉ានូឡាយ៉ាស្ខារកោមមិនខោមិនអាសាអាយ៉ាគូលខៃរ៉ាន់មិនហុំولا نساء من نساء عسى ايكن خيرا منهن ولا تلمزوا انفسكم ولا تنابزوا بالالقاب بئس الاسم فسوق بعد الايمان ومن لم يتب فاولئك هم الظالمون الله سبحانه وتعالى بان من بتول في سوره الحجرات ايه 11ត្រង់បានមានបន្ទូលថាអោបណ្ដាអ្នកដែលមានជំនឿចូលកុំឲ្យក្រុមមួយមើលងាយក្រុមមួយទៀតអសោះហាមនៃការមើលងាយគ្នាជួនកាលពួកគេក្រុមដែលត្រូវបានគេមើលងាយនោះល្អជាងពួកគេក្រុមដែលមើលងាយគេហ
Hai chứ cũng ai sẽ trái mơ nghĩa sẽ trái đôi khi nè chúng cá của sẽ trái đã trở bán kì mơ nghĩa nó lõ chứ sẽ trái đã trở bán kì mơ nghĩa từ chụp bốn nè hai chỗ bốn nè cũng pro mát khi nè cũng đạng nghĩa ở khi nè cả đạng nghĩa ở khi nè mình lõ cái vì miễn chùm nữa nữa cứ ác rộng một phần nó bây giờ là dân miễn chùm nữa thì chụp bốn Allah subhanahu wa ta'ala hay nè dừng nè đại iman hay dừng bàn đặng nghĩa ở kia đôi dừng khơi nhé nó sang cùng ba giờ bàn đó tạm bữa nay sang cùng Facebook rồi có YouTube nè đặng nghĩa kia đặng nghĩa kia luôn chờ sau này khuôn anh cứ chờ nè đại ibadat cho phụ Allah subhanahu wa ta'ala hai Allah subhanahu wa ta'ala bàn mình một tu một tao thì thà hai nè nát đá mình bán xa là phía cầm họ phụ tận lúc cứ chỉ phụ đá rõ lắm phụ đá bóng tiền Alhamdulillah bangpon tok ajiti salai. Talap mo prathean tabat របស់ jeung veng keu jeung nijey sangkat thmun teak tong tanang ka dak ngie oi khnie ka doy che ka chluop prakai khnie rue ko meul ngie khnie na. Jeung man aich prakat te tha no pel na da jeung khoeng ke man lo ta jeung aich thania te tha jeung lo jeung ke. Hai ka dak ngie oi khnie ka doy chnao da. Chúng ta là bên nào để dân đặng nghĩa ở kia dân hào cái nơi cái hào nickname này chúng mua rồi hà thần niêm mấy mươi tiền chẳng đấy bản tái nghĩa để dân đặng ao lắm bà sân chỉ cái bên chất lắm cho bà sân chỉ cái bên chất cái case up rồi các khi mà châu chất nữa ở quay để dân mặt đại cái chất này chúng mua rồi cái càng mất cái này chúng mua cái đó à sáng này Abdullah Muhammad rồi có Abdurrahman ấy chúng mua lõ à thằng ấy có piru nếu bây giờ dân hào kế anh gặp bơi cho tôi đôi chân ấy nếu bây giờ thì dân đặng nghĩa ở kia chật kia mình bình chật tùng vơ đi cứ tự bán hàm khót chỉ đạch hạn Allah subhanahu wa ta'ala bán bình tu prab dân tha vì muốn nẹ mình mến Islam nẹ đam mun Islam mà đó nữa sao mai Arab chơi Hilia nữa, cứ chấm đoạn muốn cứ đôi dân snap nơi tam khi so hơi có Sirah An Nabawi á, sao mai Al chơi Hilia nó cứ miền sao mai đó là ngôn cloud đó, sao mai Al chia nó miền cả đặng nghĩa ở kia, nè, bọn topi Islam mà đó hay, bọn topi mình đây tụi yok sắc này Islam hay. Min kalimat syahadah hai iman tu jepo Allah Subhanahu wa ta'ala hai Allah Subhanahu wa ta'ala ban bim tu prab tha cho pu ne kom dak ngie oi khnie na alhamdulillah teak tong te nang ayat khang le min ka tafsir dabei bo asrai chue te kan bong bo robas jeung te ak khnie ampi ulama kot ban leuk lang ampi pi chomnoch nya teak tong te nang sahabiyah sahabat sahabiyah robah Nabi sallallahu alaihi wasallam ti muay tae tong te nang Sabit ibn Qais na Sabit ibn Qais ko kot manuh da rieng tjeak thnuon tjeak thngon na jeung mhen tha kot thlang ne ba thlang sdaap at leu hai tjeak rieng thngon đời chúng ta nộp lên đàl Rasulullah sallallahu alaihi wasallam tazkira quát nâng coi ngay bi Rasulullah quát sắp ăn lưới rồi bạn sắp à đời chúng ta quát có đã cắt pi một mình đủ nâng đầm bấy từ chật Rasulullah đầm bấy ơi sắp lưới nộp lên đàl quát đã tới nâng miên bờ rọ mà nẹt nâng ban rìa reng rồi có ban đi dê từ căn ta bết mình ơi đã được chất Rasulullah thế hãy ai cũng coi nó cái lái đào mà bắt quạt anh ta nộp tiền nó sa bết khăn nó bỏ nó hãy nộp tiền đã cam vị thi được có cả tất kia đó rồi bỏ nạp phí sallallahu alaihi wasallam ban bằng chóp á sa bết cái tha ôi mình đẹp luôn tha ôi mình khăn á rồi sao sắp tới nhập vô bỏ mình đẹp luôn bên chân nè nếu bên nước Sabet cốt có bán hào nghe mà đái rồi bỏ bỏ ra để bán cốt cốt nghe
ម្ដាយរបស់គាត់ឈ្មោះដាងាដែលគេអត់រំលឹកថាងាដែលឈ្មោះអីឈ្មោះអីនោះទេបងគាត់ថាងាដែលម្ដាយរបស់គាត់គេដាក់ងាឲ្យគាត់មុនអំពីអ៊ីស្លាមមកដល់ហ្នឹងបើយើងគិតទៅងាមិនមែនជាល្អទេឬក៏ថាចេះថាចោលអីចឹងទៅដាក់ងាឬក៏ហៅឈ្មោះងារបស់ម្ដាយបរោះដែលបានខាត់គាត់ហ្នឹងនៅពេលនោះនៅពេលដាក់តាពេតបានហៅដូច្នេះបរោះម្នាក់នោះក៏មានការអៀនខ្មាស់មានការអៀនខ្មាស់ហើយបរោះម្នាក់នោះបានទម្លាក់ក្បាលឬក៏ឱនមុខចោលធម្មតាតែខ្មាស់ហើយហ៊ានងើបមុខអីនឹងទម្លាក់មុខចោលណានេះយើងអាចយើងបានថាជាគីសោះនេះតកតងទៅនឹងបន្ទូលរបស់អល់ឡោះសុបហានាហ៊ូវតាឡាដែលឧឡាម៉ាគាត់បានតបសិតចំណុចមួយទៀតគឺអាអ៊ីសាអាអ៊ីសាបិនទីអាប៊ូបាកាគឺជាអ៊ុមមុលមុមីនីណាឧត្តមភរិយារបស់នប៊ីសល្លោះអាឡៃហ៊ីវ៉ាសាឡាំហើយនឹងហាប់សាបិនទីអ៊ូម៉ាត់ពីរអ្នកហ្នឹងគាត់បានចំអកឲ្យអ៊ុមមូសាឡាម៉ាអ៊ុមមូសាឡាម៉ាគាត់ពាក់អាវឲ្យមានណាអាក្បាត់ចកេះហ៎គាត់ចងហើយមានតលាក់អាកតុយមកនៅដូចខ្សែក្បាត់អាកតុយខ្សែក្បាត់រៀងដូចនៅបកហ្នឹងតែខ្សងនៅបកវិញនៅពេលនោះអាអ៊ីសាហើយនឹងហាប់សោះគាត់ទាំងពីរនាក់ហ្នឹងគាត់បានចំអកឲ្យអ៊ុមមូសាឡាម៉ាថាម៉េចថានោះមើលកតុយខ្សែក្បាត់ហ្នឹងដូចដាច់ឆ្កែនៅពេលណាដែលគាត់ដើរទៅវាលោតផ្លាតផ្លាតផ្លាតចឹងណាដូច្នេះអាអ៊ីសាហើយនឹងហាប់សោះហ្នឹងថានៅពេលដែលអ៊ុមមូសាឡាម៉ាដើរទៅហ្នឹងទីបីដូចជាដាតឆ្កែហ្នឹងកំពុងទៅតាមគាត់ទៀតណានេះមិនយើងមើលទៅវាមិនមែនជាការដាក់ងារទេបើគាត់ថាយើងនិយាយពាក្យតែមិនល្អឬក៏យើងប្រៀបធៀបទៅនឹងរឿងមួយដែលតែមិនល្អខ្ញុំសូមលើកយកនៅហាឌីសដែលរីវ៉ាយ៉ាដាស៊ុនានអាប៊ីដោតនៅក្នុងអានអាប៊ូអ៊ូម៉ាម៉ា نبي ศ็อลลัลลอฮุอะลัยฮิวะซัลลัมបានប្រសាសន៍ថាអានាហ្សៃមុនប៊ីបៃតិនហ្វីរ៉បាតិលជានាលីម៉ាន់តារកាអលមីរ៉ាវ៉ៃអ៊ីនកានាមុហិកុនវ៉ាប៊ីបៃតិនហ្វីអ៊ូវ៉ាសាតិលជានាលីម៉ាន់តារកាអលកាឌីបាវ៉ៃអ៊ីនកានាម៉ាហ្សៃហានវ៉ាប៊ីបៃតិនហ្វីអាឡាអាឡាលជានាទីលីម៉ាន់ហាសណលខូលូគីណាណាប៊ីសាឡឡោះអាឡៃវិសឡាមបានប្រសាសន៍ថាណាប៊ីបានធានាសម្រាប់អ្នកដែលផ្ទះមួយដែលនៅជាយនៃឋានសួគ៌អញ្ចឹងមិនដឹងថានៅក្នុងឋានសួគ៌គាត់ថាវាមិនមែនចំកដាលវារៀងដូចនៅជាយណាបើថាយើងនៅក្រុងភ្នំពេញអីនៅជារៀងជាយក្រុងណាដូចនៅកន្លង8កន្លង9អញ្ចឹងឯងធានាផ្ទះមួយសម្រាប់គេសម្រាប់អ្នកដែលទុកការឆ្លុះប្រកែកគ្នាទោះបីជាគាត់ស្ថិតក្នុងអ្នកដែលត្រឹមត្រូវក៏ដោយណានៅពេលដែលមានរឿងចម្រងចម្រាស់គ្នាគឺគាត់ជៀសវាងនៃការឆ្លុះប្រកែកគ្នាទោះបីគាត់គឺជាអ្នកដែលត្រឹមត្រូវក៏ដោយគាត់អត់ឆ្លុះប្រកែកទេគាត់ដោះស្រាយគ្នាដោយសន្តិវិធីណាប៊ីសឡឡោះវ៉ាឡៃសឡាំសញ្ញាសម្រាប់គេគឺឋានសួគ៌នៅក្នុងផ្ទះនៅក្នុងឋានសួគ៌របស់អល់ឡោះសុបហានអហ៊ូតាឡាប៉ុន្តែរឿងនឹងជាយបន្តិចហើយសម្រាប់អ្នកដែលផ្ទះដែលនៅកណ្ដាលនៅឋានសួគ៌វិញគឺសម្រាប់អ្នកដែលបោះបង់ចោលនៃការនិយាយកុហកនិយាយពាក្យមិនពិតណាផ្ទះសម្រាប់គេនៅកណ្ដាលឋានសួគ៌របស់អល់ឡោះសុបហានអហ៊ូតាឡាហើយសម្រាប់អ្នកដែលមានអត្តចរិតល្អហុសណុលខុលុកគឺផ្ទះនៅក្នុងឋានសួគ៌តខ្ពស់ណាសម្រាប់អ្នកដែលមានអត្តចរិតល្អណាអัลฮัมดุลิลลาห์បងប្អូនទាំងអស់ជាទីស្រឡាញ់ដូច្នេះអត្តចរិតរបស់យើងគឺសំខាន់ណាសំបីតែនប៊ីសឡឡោះវ៉ាឡៃវ៉ាសឡាំគឺបើយើងមើលអត្តចរិតរបស់គាត់គឺល្អប្របីណាណាអាដលសច្ចៈយុត្តិធម៌ណា